ភរិយាតារាសម្ដែងសុខសុភាសរសើរពេញពេញមាត់ទៅនឹងបើសម្រេចក្រោយពីធ្វើបុណ្យបង្សកលឧទ្ទិសកុសលជូនដល់លោកតាស៊ិនស៊ីសមុទ្រដូចដែលប្រិមិត្តបានដឹងហើយនៅថ្ងៃទី24កក្កដាឆ្នាំ2023លោកបើសម្រេចបានទៅដល់កន្លែងដែលជាទីមរណភាពរបស់អធិរាជសម្ដេចមាសស៊ិនស៊ីសមុទ្រដែលជាអតីតមន្ត្រី15នៃរបបប្រល័យពូជសាសន៍ប៉ុលពតស្ថិតនៅក្នុងភូមិក្បាលជ្រួយឃុំពោបានស្រុកកោះធំខេត្តកណ្ដាលនៅពេលដែលទៅដល់កន្លែងនោះលោកបើសម្រេចពិតជារន្ធត់ចិត្តយ៉ាងខ្លាំងហើយយំសស្រាក់ទឹកភ្នែកជោកថ្ពាល់ដោយនឹកស្រណោះអាឡោះអាឡៃលោកតាស៊ិនស៊ីសមុទ្រដែលលោកចាត់ទុកថាជាឪពុករបស់ខ្លួននៅក្នុងពិធីបង្សកូលនោះដែរគេឃើញមានការចូលរួមពីលោកតាលោកជ័យនិងអ្នកភូមិយ៉ាងច្រើនកកកតែម្ដងដែលឡាយបន្តពីបានឃើញទាំងធ្វើដល់ល្អរបស់លោកបើសម្រេចទប់ចិត្តមិនជាប់ភរិយារបស់តារាសម្ដែងសុខសុភាក៏បានសរសើរពេញពេញមាត់ទៅនឹងទឹកចិត្តរបស់លោកបើសម្រេចថាបើទោះបីជាកូនពិតឬមិនពិតតែគាត់ក៏មានចិត្តនឹកគិតធ្វើបុណ្យឲ្យលោកឪពុកនេះគឺជាលើកទី1ហើយដែលខ្ញុំបានឃើញតាំងតពីដើមមកដូចជាមិនដែលលឺណាធ្វើបុណ្យឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធរបស់លោកតាស៊ិនស៊ីសមុទ្រនោះទេក្រៅតែពីអ្នកនាងសារីណាឃើញមានបងប្អូនជាច្រើនក៏បានចូលទៅបញ្ចេញមតិដោយសម្ដែងអារម្មណ៍រំភើបចំពោះទាំងធ្វើរបស់លោកបើសម្រេចដែលមានចិត្តនឹករលឹកទៅដល់អ្នកដែលមានគុណហើយខ្នះខ្នែងធ្វើបុណ្យឧទ្ទិសកុសលជូនទៅដល់លោកនោះដោយក្នុងនោះអ្នកខ្លះបានចូលទៅខមមិនថាឃើញហើយរំភើបអំណរចំពោះទឹកចិត្តគាត់ណាស់សូមអំណោយនៃសេចក្តីល្អដែលគាត់ស្មោះសរគោរពនិងនាំគាត់បានជួបតែសេចក្តីសុខសប្បាយចម្រុងចម្រើនរហូតតរៀងទៅអ្នកខ្លះទៀតលើកឡើងថាល្អប្រសើរណាស់នេះជាការធ្វើបុណ្យឧទ្ទិសជូនដល់លោកឪពុកជាសាធារណៈលើកទី1រឿងអីមិនយំហើយអ្នកណាមិនយំព្រមទាំងមានពាក្យពេចន៍ខមមិនជាច្រើនទៀតដែលសរសើរតែបង្ហាញការសរសើរទៅនឹងទឹកចិត្តកតញ្ញូដែលមានចំពោះអធិរាជសម្លេងមាសសិនស៊ីសមុទ្រសូមបញ្ជាក់ថាលោកបើសម្រេចបានប្រកាសថាលោកគឺជាកូនប្រុសរបស់អធិរាជសម្លេងមាសសិនស៊ីសមុទ្រនៅពេលដែលគាត់បានត្រូវអញ្ជើញឲ្យចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងចម្រៀងគ្រួសារខ្មែរហើយការទម្លាយឲ្យដឹងរបស់លោករហូតមកដល់ពេលនេះមានរយៈពេលជាង1ខែទៅហើយតែប្រធានបទនៅតែក្តៅនៅឡើយចំពោះការជជែកវែកញែកពាក់ព័ន្ធទៅនឹងរឿងរ៉ាវមួយនេះដោយអ្នកខ្លះជឿអ្នកខ្លះមិនជឿគូរំលឹកផងដែរថាអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្របានទទួលមរណភាពយ៉ាងអយុត្តិធម៌នៅមន្ទីរ15កំឡុងខែវិច្ឆិកាឆ្នាំ1975ក្នុងជំនុំអាយុ42ឆ្នាំចំពោះអត្ថបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា